ចាស់ថ្នោតចាស់ស្វាយចាស់អាណូចាស់ក្រូចឆ្មាតែមានចាស់4ហ្នឹងទៀតខ្ញុំនឹងធ្វើម៉េចបើសិនចាស់ហើយទេធរចាស់ហ្នឹងមកតើចាស់ថ្នោតគឺផ្អែមតាំងពីនៅខ្ចីមកទឹកថ្នោតផ្អែមទេផ្អែមចុះសាច់ថ្នោតផ្អែមហើយអាថ្នោតខ្ចីខ្ចីហ្នឹងកាប់ទៅវាមានអាសាច់តិចតិចហ្នឹងអូឆ្ងាញ់ណាស់ហើយយើងហត់ទឹកវាបន្តិចបន្តិចផ្អែមមែនទេញោមដល់ពេលថ្នោតហ្នឹងទុំផ្អែមទេផ្អែមណែហូបអាសាច់ថ្នោតអស់ហើយបោះផ្លែវាចោលក្នុងព្រៃមួយសតុះមួយខែអីក្រោយមកវាចាក់ឫសទៅក្នុងទៀតយើងយកវាមកកាប់ទៅពីនឹងទៀតផ្អែមទៀតមែនទេញោមចឹងបើនិយាយពីចាស់ថ្នោតចាស់ហ្នឹងចាស់ល្អហ្មងញោមចាស់ល្អពីក្មេងក៏ទៅល្អកដាលមនុស្សក៏ទៅល្អណែអាចុងបញ្ចប់ហ្នឹងរឹតទៅល្អទៅទៀតហ្នឹងចាស់ថ្នោតបើចាស់ថ្នោតហ្នឹងចាស់ល្អចឹងហ្មងណាស់ញោមណាស់ចឹងមកបោផ្អែមទៅវិញផ្អែមមកដោយបុណ្យទៅវិញដោយបុណ្យបើដែលពុទ្ធសាសនាព្រះអង្គឲ្យឈ្មោះថាមកភ្លឺត្រឡប់ទៅវិញក៏ភ្លឺដែរហ្នឹងហៅតែចាស់ថ្នោតតាពីក្មេងស្កលបុណ្យស្កលទានស្កលតបោកស្កលទួលពាក់កដាលមនុស្សក៏ស្កលបុណ្យស្កលទានស្កលតបោកស្កលទួលចាស់ទៅក៏កាន់តែមានទានមានសិលមានបុណ្យគុណទោសអាក្រក់ល្អគឺស្គាល់ទាំងអស់ហើយរក្សាយកតែម្ដងអាហ្នឹងហៅតែចាស់ចាស់ថ្នោតណាស់ញោមណាស់ចាស់ថ្នោតទៅហ្នឹងចាស់ហ្នឹងក៏ចាស់មួយទៀតហៅតែចាស់ស្វាយចាស់ស្វាយចាស់ដូចផ្លែស្វាយបើនៅពីខ្ចីវារៀងជូរគួរសមតែជូរនោះមិនមែនជូរប្រើបង្កើតទេណាជូរបើជូរឆ្ងាញ់ណាជូរបុកអំបិលទៅម៉ត់ហ្នឹងគ្មានសល់ហ្នឹងបើអានឹងចាស់ចាស់បែបស្វាយហ្នឹងពីនៅក្មេងខូចដិតបើណាខូចទទួលយកបានណាញោមណាទទួលយកបានមិនខូចដល់ថ្នាក់សង្គមលែងរកប្រកទេដោយកាលយើងមិនតាន់ចូលវត្តវាមស្គាល់មិនតាន់ស្គាល់សិលស្គាល់ទៀនមិនតាន់រកពុទ្ធសាសនាត្រូវខ្វះក្តាមខ្វះក្តាមត្រូវខ្វះអង្កែបខ្វះអង្កែបត្រូវកាត់ក្បាលអង្កែបកាត់ក្បាលអង្កែបត្រូវលីងកពឹសលីងកពឹសមកត្រូវកាងគោះអង្ខងគោះយកមកណែនេះយល់ទេដឹងចាស់ដែរបើគាត់ថាជូរបើគាត់ថានៅទទួលយកបានមែនទេញោមណាញោមមែនមែនណាបើដល់ពេលស្វាយនឹងចាស់អានឹងមិនសូវជូរទេប៉ុន្តែចាប់ដើមរៀងឆ្ងាញ់តិចតិចហ្នឹងញោមណាមិនសូវជូរបើលះតិចអាស្វាយនឹងរៀងចាស់ហើយអញ្ចឹងសំដៅលើពាក់កដាលមនុស្ស
ដល់ទៅពេលពាក់កណ្ដាលមនុស្សរៀងជ្រេបន្តិចជ្រេបន្តិចកុំនិយាយជ្រេបជ្រេបន្តិចគួសំចាប់ផ្ដើមលះបង់ខ្លះរឿងមិនល្អដូចជារឿងលេងប៊ីឯងក៏លះបង់ខ្លះធ្លាប់ចេះរឿងជេរស្ដីប្រមាថអ្នកងាយរឿងនៅជាមួយនឹងអំពើអាក្រក់ហ្នឹងលះបង់ខ្លះនឹងចាប់ផ្ដើមតែមប្រដៅប្រដៅឲ្យញោមណារួចតែពិចាស់នឹងទៅដល់ទៅពេលវាទុំទៀតកាន់តែផ្អែមទៅផ្អែមទៅណាញាតិញោមណាផ្អែមទៅផ្អែមទៅអញ្ចឹងអារឿងកាលមុនណាក៏ដូចណាដែរតាមអាត្មាគិតណាញោមណាហើយក្រៃលោកគេសម័យក្រោយនេះនៅពេញដឹងតែខ្វះក្តាមឯណាប៉ុន្តែសម័យមុននៅយើងដុំព្រៃសនេះក៏មិនមែនក្រុងដែរមែនទេញោមអឺស្រែអីនៅតែមានអង្កែបមានត្រីមានអីមកកកុកដល់គ្នាជំនាន់ញោមតើតែក្រែងលោសម័យគេតមុខគេឈប់គេរាប់សាម្ដងម្ដងប៉ុន្តែបើនិយាយពីមនុស្សបែបយើងបែបញោមពីមុនប្រកាសដែរជីវភាពផងចិញ្ចឹមកូនផងប្របាករកអីហូបផងមិនចឹងហើយញោមប្របាកខ្សត់គ្រប់ដូចតែញោមអាត្មាញាតិញោមនៅស្រុកអាត្មាដូចតែគ្នាហ្នឹងណាញោមណាបើមិនធ្វើអញ្ចឹងតើបានអីហូបដូចឆ្នាំ8ជាងចេញពីចំណន់តាពលពតមកបើយើងមិនធ្វើអញ្ចឹងតើអីហូបអមានខ្លះរត់ទាំងត្រីយកទៅលក់អ្នកខ្លះរត់ទាំងកែបយកទៅលក់អ្នកខ្លះដូងកគេអ្នកខ្លះយកត្រីយកទៅដូរជាមួយបាយអង្គមានមកសពមានមកគ្រប់តែដល់ទៅរួចទៅពីដឹងក្តីមកយើងជ្រេបន្តិចលះបងម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចគៀកមែនទែនទៅទុំហើយទុំហើយផ្អែមយ៉ាងណាផ្អែមឥឡូវដល់ពេលទុំចាប់ដើមសិល5សិល8បុណ្យទានសូវខានណែមែនទេញ៉ែនោមចឹងពីមុនរៀងជូមែនប៉ុន្តែមិនមែនជូដល់ស្នាក់ហូបកើតទេណាតែឥឡូវចាប់ផ្ដើមបោះចោលហើយរត់មករកកន្លែងដែលសាងកុសលសម្រាប់ខ្លួនឯងឃើញទេញ៉ែនោមចាស់មួយទៀតគេហៅចាស់អនុងមែនអនុងឯងចាស់ណោអនុងតែអនុងអនុងអានឹងធម្មតាឯងស្គាល់ហើយមែនទេញោមអនុងនេះកាលដែលនៅខ្ចីស្លទៅបានឆាក៏បានអីក៏បានហើយតែដល់អនុងចាស់ដូចឆាលែងកើតទេហើយឆាលែងកើតទេហើយលែងណាលែងហើយដល់ទុកអាអនុងនឹងកាន់តែទុំទៀតចប់ហ្មងរុញទៅខាងដោះឆ្នាំងវិញមែនទេញោមបើមនុស្សចាស់ដូចអនុងពីក្មេងគ្រាន់បើកាលនៅមិនទាន់មានប្តីមានប្រពន្ធអីដូចគួសមវត្តវាបន់ទៀនដបោទួលនេះស្គាល់គួសមចាប់ដល់មានប្តីមានប្រពន្ធដូចយ៉ាប់ទៅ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 យ៉ាប់យ៉ាប់យ៉ាប់ដល់ដុសឆ្នាំនោះឯនេះខ្ញុំតាំងពើតាំងតាំងទៅតាំងទៅពីក្មេងគួសមនៅកន្លោះនៅកំមដូចគិតម៉ែគិតឪឲ្យគួសមម៉ែមានគុណឪមានគុណដូចគិតមើលដូចតំណងម៉ែមានគុណឪមានគុណនិយាយពីថា
សណោះអើយសណោះម៉ែអើយកុំធ្វើការធ្ងន់កូនអ្នករស់ស៊ីចឹងដាក់ប្រាក់ខែមកបើថា150ឲ្យម៉ែអស់100ទុកតែ50ទៅបានប្រាក់ខែ200ឲ្យម៉ែដល់150ទុកតែ50ស្រាប់ដល់ការប្រពន្ធនេះតែមួយរៀលអត់បើដល់មានប្តីឲ្យតែមួយរៀលអត់ហេងសោយអានឹងហេងសោយឯណាហេងសោយម៉ែមានលុយខ្ចី200,000សិនមកម៉ែតលហ្មងខ្ញុំតលទៅដោះគោកូននឹងហ្មងបើប្រាក់ខែមិនទាន់បើមកបោះបង់ធនាគារគេអស់លេងតលហ្មងខ្ចីម៉ែអស់ខ្ចីម៉ែអស់អានេះអស់អានោះអស់នេះអស់នោះយ៉ាប់ទៅយ៉ាប់ទៅយកទម្ងន់ថែមឲ្យម៉ែថែមទៀតកាន់តែធ្ងន់ទៅធ្ងន់ទៅរឿងណាក៏ម៉ែឪពិបាកចិត្តរឿងណាក៏ម៉ែឪពិបាកចិត្តនឹងអស់ឆាក៏មិនកើតស្លក៏មិនកើតអស់លេងអែនញោមអស់ឆាក៏មិនកើតស្លក៏មិនកើតហើយបើយកទៅដោះឆ្នាំងកាលមុនចេះដោះបានឥឡូវគេលែងដោះអាហ្នឹងហើយគេលែងដោះអាហ្នឹងគេមានអាអាចដៃដោះឆ្នាំងរបស់គេមែនទេញោមចាប់បាត់សង្ឃឹមលែងបានឃើញទេនឹងបបាស់ប្រភេទមនុស្សដោយអនុកចប់ហើយយើងពីក្មេងគួរសមដល់ទៅពេលចាស់មានប្តីមានប្រពន្ធមានកូនរៀងខ្លួនរកទីពឹងសង្ឃឹមមិនបានហេមកពីម្ហៃហ្នឹងបាទខ្ញុំបក្រណាបតោមកពីអីហ្នឹងបាទខ្ញុំបក្រណាបតោដោយសារតែប៉ះប្រភេទមនុស្សដូចផ្លែដូងហ្នឹងណាញោមណាញោមអើយយល់យល់ចឹងបានន័យថាបើសិនជាមនុស្សដូចផ្លែនៅនងនេះណាពីក្មេងគួរសមហើយណាញោមណាតែត្រាំបន្តិចទៅតែដល់ហួសពីហ្នឹងវេទនាទៀតហើយហើយមនុស្សចាស់ចឹងណាណាកាលពីមុនគួរសមតែដល់ទៅចាស់ទៅកាន់តែយ៉ាប់ទៅចាស់ទៅកាន់តែយ៉ាប់ទៅនឹងឆ្លប់លើកូនកូនគេឆាតសួរទេគេថាម៉ែកាលមិនទាន់ចូលសិលដោយស្លូកូសំដល់ចាំងចូលសិល5មកដោយខុសផ្លៃដាច់មកដឹងថាទៅសុំសិលប៉ះសិលអីដែរនេះគាត់ដូចប្របាក់និយាយគ្នាមកនឹងសិលប៉ះសិលអនុងហ្នឹងហើយបើចឹងត្រាំណាស់ញោមណាស់ត្រាំកំកាយពេកនេះចាស់ទី3គឺចាស់ផ្លែឈើទី3ចាស់ផ្លែអនុងហ្នឹងមកទី4ចាស់ក្រូចឆ្មាក្រូចឆ្មានៅខ្ចីជូរល្មមទេមិនសូវជាជូរខ្លាំងអីប៉ុន្មានខ្ញុំមែនទេខ្ញុំដល់ឲ្យក្រូចឆ្មាហ្នឹងកាន់តែទុំកាន់តែជូរកាន់តែទុំកាន់តែជូរនេះចាស់ប្រភេទក្រូចឆ្មាហ្នឹងណាកាលនៅពីក្មេងខូចល្មមឯងត្រឹមតែលួចមន់គេធម្មតាទេតែដល់ចាស់ហ៊ានដល់លួចទូមាសហ៎កាលនៅពីក្មេងគាត់ថាធ្វើបាបម៉ែឪឯងទៅដល់ចាស់ទៅធ្វើបាបដល់សង្គមទាំងមូលហ៎ហ្នឹងឯងអានឹងយ៉ាប់ត្រង់ហ្នឹងឯងញោមណែនេះញោមអញ្ចឹងបើចាស់ប្រហែលក្រូចឆ្មានេះអាហ្នឹងប្រហែលហើយណាញោមណាកាន់តែចាស់កាន់តែយ៉ាប់មានខ្លះចាស់យ៉ាប់មែនណាញោមណា
បាទនេះសុំទោសមិនមែននិយាយចាស់នៅនេះទេបាទអាត្មានិយាយចាស់គេខ្លះគេចាស់យ៉ាប់មែនណាញោមចាស់ចាស់ងោច្រើនចាស់គេផ្គប់ចិត្តមិនត្រូវដាក់បាយឲ្យហូបដល់ស្លអណ្ដាតយើងវាមិនដូចមុនគេស្លល្មមរបស់គេគេថាតាំងពីចាស់មកពងអត់អញនោះស្លកុំអោយប្រៃមកបន្តិចដល់ថ្ងៃក្រោយគេដាក់អំបិលវិញជ្រុលស្លស៊ីប្រៃនោះប្រៃចង់ឲ្យអញងាប់ប្រមោះហ្នឹងអត់សូវត្រូវម៉ែនេះអាហ្នឹងក៏បន្ទោសសម្លគេខ្ញុំបន្ទោសអណ្ដាតយើងមកខុសពីមុនណាខ្ញុំណាទទួលរស់មិនសូវបានលើហ្នឹងខ្ញុំចឹងពេលខ្លះចាស់ក្រោយឆ្មាកាន់តែចាស់កាន់តែបបាក់និយាយគ្នាមកហើយតាមស្រួលហ្នឹងយើងទៅជេរឆ្កែជេរឆ្មាជេរមន់ទៅប៉ុន្តែលើកដាក់ខ្លួនអាហ្នឹងជេរអញប៉ុន្តែមិនជេរអញមិនជេរឌឺមកហើយណាបកកែណាកែលើកដាក់កកពីនេះវាក្មេងមិនសូវបកកែទេដល់តែចាស់គិតអឺគិតច្រើនពេកណាខ្ញុំណាគិតច្រើនពេកដល់គិតចុះគិតឡើងអាគេនិយាយណេះក៏ដាក់ខ្លួនអាគេនិយាយនោះក៏ដាក់ខ្លួនអាគេថាណេះក៏យកដាក់ខ្លួនអាគេថាណេះក៏យកដាក់ខ្លួនតែអញ្ចឹងទៅខ្ញុំដូចជាអត់មានសេចក្តីសុខដែរមែនទេខ្ញុំណាមែនទេញ៉ែណោអត់មានសេចក្តីសុខណាមួយវាឈឺផងណាមួយគេធ្វើមិនត្រូវចិត្តផងណាមួយសិលក៏អត់ស្ងប់ហើយអត់ល្អទៀតសុំពីព្រឹកល្ងាចដៃខ្ទេចទៀតសិលអត់សូវល្អទៀតយ៉ាប់ហើយចាស់គ្រូឆ្មាណាខ្ញុំណាណាញោមណាចឹងនេះស្មាតាចាស់ប្រភេទផ្លែឈើ4មុខចាស់ថ្នោតចាស់ស្វាយចាស់អនុងហើយនឹងចាស់ក្រូចឆ្មាហើយស្រឡាញ់មួយណាយកចាស់មួយហ្នឹងទៅលើញោមឯងញោមយកចាស់មួយណាហ្នឹងបើយកចាស់ថ្នោតក៏យកទៅបើចង់ទៅឯងចង់ចាស់ក្រូចឆ្មាយកទៅហ្នឹងរឿងញោមឥឡូវវិលមកចាស់យើងមិញចាស់ទុំឯងចឹងពាក្យតែចាស់ទុំគឺនៅដល់លទុំជ្រុះហ្មងតើអាហ្នឹងរបៀបធម្មជាតិចាស់ទុំទី2ចាស់ចុះចាស់ចុះនេះគឺចាស់ហើយចុះបាត់អស់ចុះអស់មែនទេចុះអស់តោស័កចុះអស់លោភៈចុះអស់ក្រើកក្រោតចុះអស់ការអអន់សពុនចិត្តអាហ្នឹងហៅតែចាស់ចុះតើចាស់ហើយចុះបីចាស់ឡើងចាស់ឡើងឡើងដោយកុសលតែនេះយល់ទេចាស់ចុះចុះអស់បាបចាស់ចុះចុះអស់លោភៈចាស់ចុះចុះអស់តោសៈចាស់ចុះចុះអស់មេញចាស់ចុះចុះអស់ឈ្នាននេះចំណែកឯទី3ចាស់ឡើងចាស់ឡើងគឺឡើងដោយកុសលធម៌ដូចឯងខ្ញុំមែនដូចស្គរឆៃយ៉ាំគេថាចាស់ឡើងព្រើលឡើងចាស់ឡើងព្រើលឡើងហ្នឹងណាមែនទេណាចាស់នេះចាស់ឡើងតែឡើងដោយគុណធម៌ឡើងដោយសិលឡើងដោយទានឡើងដោយភាវនាហ្នឹងហ่ะចាស់ឡើងហ่ะយំតើចឹងយំត្រូវចាំថាតើអាត្មាឯងគួរនឹងចាស់ឡើងឬក៏របៀបចាស់គ្រូឆ្មាចឹងគួរតែចាស់ឡើងពេលខ្លះរឿងខ្លះស្មាដឹងមនុស្សម្នាក់រឿងកង្វល់ក្នុងចិត្តមិនមែនតិចទេច្រើនណាស់ណាញោមណាតម្រង់មកអង្គុយស្ដាប់លោកទេសនេះតម្រង់មក
បាត់ជើងលើកដៃបំណំនេះមិនមែនរឿងតិចទេក្នុងចិត្តនោះពិបាកណាស់ហត់នឿយណាស់វេទនាណាស់មែនមែនញោមច្រើនណាស់ពិបាកណាស់ប៉ុន្តែបើយើងនៅទ្រាំជាមួយនឹងពិបាកនឹងមិនព្រមស្វែងរកកុសលមួយដើម្បីទៅជំនួសភាពលំបាករបស់ញាតិញោមនៅតែត្រង់តែពិបាកណាស់វេទនាណាស់ខូចចិត្តណាស់អន់ចិត្តណាស់ឆេវឆាវណាស់វាអត់មានបានអីមកវិញណាញោមណាតិចទៀតដល់វគ្គទុំទុំជ្រុះមកហើយបើនៅដល់ទុំជ្រុះអាស្អីក៏អត់ហើយនៅជាមួយនឹងសេចក្តីទុកម្លឹងម្លឹងញោមគិតយ៉ាងម៉េចមែនទេញោមប្រភេទរបស់ចិត្តយើងចិត្តខ្លះបើសិនជាចិត្តនឹងខឹងហើយរើអីទុកបានទេបាទរើអីទុកអត់បានអញ្ចឹងបានពេលខ្លះសុខចិត្តហ៊ានដាច់សិលព្រោះអីព្រោះអារឿងតោស័កទុកអត់បានហ្នឹងណាញោមពេលខ្លះសុកចិត្តដាច់ចិត្តធ្វើទៅដល់ចោលធ្វើអីមកអំពីអាការលោកភៈដែលទុកមិនបានហ្នឹងណាញោមពេលខ្លះសុកចិត្តច្រណែនសុកចិត្តគុំគួនគេមកពីអីមកពីអាចិត្តខ្លួនឯងហ្នឹងដែលលោកលុនដែលឈ្នៀតនេះគេហ្នឹងណាហើយយើងនៅរស់នៅត្រាំជាមួយរឿងហ្នឹងទៀតបន្តទៅទៀតឬយ៉ាងម៉េចគឺល្មមឡើងកុសលធម៌ដើម្បីជំនួសឲ្យចិត្តមួយហ្នឹងក្រាបចុះទៅវិញមែនទេញោមដូចទឹកមកធំចិត្តដែលខឹងដែលក្រោតដែលឈ្នាននេះដែលអអន់សុភ័ណ្ឌចិត្តប្រៀបដូចទឹកពេញមកធំហ្នឹងចឹងញោមប៉ុន្តែមួយថ្ងៃញោមយកដុំគ្រោះតែមួយដុំទេយកទៅទម្លាក់ចូលទៅក្នុងទឹកពេញមកធំហ្នឹងតើទឹកធំហ្នឹងវាមានប្រែប្រួលខ្លះទេដាក់មកគ្រោះទៅប្រែបន្តិចមែនទេញោមអញ្ចឹងអាចិត្តដែលណែនដោយតោស័កណែនដោយលោភៈណែនដោយការអន់ចិត្តណែនដោយការខឹងណែនដោយការសពតសពូនចិត្តស្អីស្អីសពគ្រប់ហ្នឹងដាក់ព្រះធម៌ទៅមកដុំសិនបើអត់ធម៌អីមិនឃើញដាក់មេតាចិត្តមួយសិនណាញោមណានឹងដោយដុំគ្រោះម្ដុំដាក់ធ្លាក់ភ្លុំចាប់ដើមទឹករៀងប្រែប្រួលបន្តិចហ៎មែនទេញោមស្អែកដាក់ម្ដុំទៀតទឹកប្រែប្រួលបន្តិចទៀតចុះបើដុំគ្រោះនឹងដាក់ដល់ពេញធំទឹកវាទៅណាអស់ទឹកនឹងវាហៀខ្ទាតទឹកនឹងចេញពីធំអញ្ចឹងសរបញ្ជាក់ថាបើញោមមិនយកធម៌មកដាក់ទេញោមនៅតែក្រាស់ជាមួយនឹងអកុសលកម្មនឹងរហូតណាញោមណានៅរហូតតើបើមិនជំរះគឺនៅជាប់រហូតមែនទេញោមអញ្ចឹងធ្វើម៉េចឲ្យចាស់តែចាស់ឡើងគឺសិលមិនតាន់សាក់សិលនឹងមួយទៅញោមបើសិលនឹងយ៉ាប់ណាស់សួរគេទៅមើលសិល5នឹងបើយ៉ាប់មិនខ្លះខ្ញុំឮគេថាសុំសិលពិបាកណាស់ណាវាអត់មានយ៉ាប់អីគ្រាន់តែសមាធិនេះបកាច់ទូងហ្នឹងទេអត់មានទេមែនទេញោមហើយការសំសិលក៏មិនមែនដើម្បីបង្អួតអ្នកណាទេហើយការសំសិលក៏មិនដែលហោះទៅដល់ឋានសួគ៌ទេការសំសិលយកសិលមកដើម្បីអប់រំជំរះចិត្តខ្លួនយើងម្នាក់ឯងហ្នឹងតាញោមមែនទេញ៉ែទៅអើដើម្បីយកមកអញ្ចឹងតាដើម្បីឲ្យកាយហ្នឹងវារៀងកុំសាហាវពេក
ដើម្បីឲ្យវាចាមមាត់ហ្នឹងកុំលយពេកដើម្បីឲ្យចិត្តហ្នឹងកុំកោងកាយពេកយកមកយកមកឲ្យចេះអប់រំកាយវាចាហើយចិត្តហ្នឹងទៅមិនមែនយកមកអប់រំអាចារ្យមករកយកមកអប់រំយាយជីណាមែនទេខ្ញុំអប់រំខ្លួនឯងតាតាហើយដល់ទៅពេលបានអាហ្នឹងមកជាប់ខ្លួនឯងណាគឺប្រកបណាស់អកុសលកម្មទាំងឡាយហ្នឹងស្រាលបន្តិចនៅពេលដែលយើងទាញយកកុសលយកមកដាក់ខ្លួនមែនទេខ្ញុំតាមើលដូចប្រសងអញ្ចឹងខ្ញុំមើលប្រសងបើសិនតែមិនបួសស្មាខូចណាស់តិចណាស់មែនតាខ្ញុំណាខូចតិចណាស់តាតែដល់ពេលពាក់ស្វងជាពតទទួលយកនៅសិលមានវិន័យមានពុទ្ធសាសនាមានការអប់រំទៅកាយធ្លាប់តែផ្លើតបែរទៅជាសកុតសកុំដើមមិនហ៊ានបោះជំហានខ្លាំងពេកទេកុំឲ្យគេថាឯងលោកមិនត្រឹមត្រូវនិយាយមិនហ៊ាននិយាយចំអេះចំអាស់ទេដែលពីប្រសពធ្លាប់និយាយចំអេះចំអាស់សាប់មកឥឡូវតចម្រើនពោញោមអាត្មាចម្រើនពោពោមែនទេញោមឃើញទេហើយណាអ្នកកែលោកហ្នឹងគឺសិលហ្នឹងអ្នកកែលោកហ្នឹងមកមិនញោមមកកែអាត្មាទេណាមែនទេមិនមកកែអាត្មាទេសិលហើយនឹងគុណធម៌ហ្នឹងត្រូវមកកែមនុស្សហ្នឹងដោយខ្លួនឯងតែម្ដងអីដូចញោមមកសុំសិល5ណាអ្នកកែញោមកូនញោមមែនទេញោមហ្នឹងបើយកមិនកែទេសុំពីព្រឹកថ្ងៃត្រង់ដាច់អស់ហ្នឹងហើយរួចពីថ្ងៃត្រង់ល្ងាចទៅសុំទៀតដាច់កណ្ដាលយប់ដាច់ទៅរហូតហ្នឹងបើញោមមិនកែខ្លួនឯងទេមែនទេញោមអញ្ចឹងណាអ្នកកែយើងអ្នកកែខ្លួនយើងយើងអ្នកកែហើយបើយើងមិនយកសិលគឺសេចក្តីល្អមកដាក់ក្នុងខ្លួនហ្នឹងទេសេចក្តីល្អណាសិលហ្នឹងសេចក្តីល្អបើមិនយកអំពើល្អមកដាក់ខ្លួនហ្នឹងទេអំពើអាក្រក់ថែមទៅថែមទៅថែមទៅរហូតនឹងខុសឲ្យពីគ្រូឆ្មាហ្នឹងហើយពីក្មេងយ៉ាប់និយាយចាស់កាន់តែយ៉ាប់ចាស់កាន់តែយ៉ាប់អាទៀបដាច់ខ្យល់យ៉ាប់ដល់ងាប់ហ្នឹងមកអង្ឹតទៅវិញមហាអង្ឹតណាស់ញោមណាស់ញ៉ឹងហេសុយមកមនុស្សទៅវិញបែបក្បែរនោះបែរនៅរក់នោះបើមិនចឹងលឺនៅរក់ទៀតឃើញណាស់ញោមអញ្ចឹងហ៎ចឹងមានតែសិលហ្នឹងដែលអប់រំយើងខ្លួនឯងហ្នឹងណាញោមណារឿងខ្លះគិតបានតែគិតមិនជោគជ័យមិនបាច់គិតទេថ្មជឿតែចាស់ចេះហើយប្រកែកគិតណាតម្រុំសម្រានលក់ដល់ម៉ោងបានគិតអូយគិតមែនទេញោមគិតណា3ម៉ោងហើយមិនទាន់លក់តែហ្នឹងប្របាក់រឿងណែបន្តិចទៅប្របាក់រឿងអាណោះហើយសួររឿងខ្លួនឯងតអត់ទេតែរឿងកូនឯងចៅអត់មានប្របាក់រឿងណាទេដងរឿងណែដងរឿងណាហើយគិតហើយសួរតែគិតនឹងវាជោគជ័យហីញោមវាអត់បានជោគជ័យទេគិតហើយពិបាកចិត្តចុះបើគិតហើយមិនជោគជ័យគិតហើយពិបាកចិត្តកុំអាគិតទៅសម្រាប់ទៅហើយធ្វើម៉េចឲ្យវាស្ងាត់កុំឲ្យវាគិតច្រើនភាវនាតិចទៅមែនទេញោមភាវនាទៅហើយបើថាភាវនាមិនដាក់តែទូសាបវៃឈ្មោះជួនកាកដាចាំអាត្មាមកជួយកំដរមែនតាហៅមកភ្លាមមកដល់ផ្លេតឡើឲ្យតែមានអ៊ីនធឺណិតឥឡូវនេះមិនទៅស្ទាក់ស្ទើស្ទះឡានដូចមុនណាអើហៅមកមើលកូនម៉ែចេះវៃវៃលោកកាកដាមួយមើលវៃមកដល់ឥឡូវចូលដល់ក្នុងមុំមួយទៀតហើយ
ស្ដាប់ទៅបើមិនបាច់គិតអីទៀតទេស្ដាប់ទៅស្ដាប់មានរឿងរ៉ាវច្រើនណាស់ញោមធ្លាប់ស្ដាប់រឿងថ្មទេហ្នឹងរឿងច្រើនណាស្ដាប់តែមិនស្រួលហ្នឹងទៅសម័យសម្រាប់យកសពឃើញលោកទេរឿងព្រះសារីបុត្រហ្នឹងខ្លួននៅមួយព្រះសារីបុត្រហ្នឹងមកយកទៅភ្លឺអាហ្នឹងគេខ្លាចអារម្មណ៍ហ្នឹងវាគិតច្រើនពេកកុំឲ្យវា stress កុំឲ្យវាមុំម៉ៅកុំឲ្យវាឆេវឆាពេកហៅលោកកាកដាមកបាយជួនកាកដាបាយចេញមកសើចស្ញាញ់ដាក់ហ្មងអាញឹមមែនដូចកាលស្ដាប់ពស់វត្តសុណាញោមដល់ស្ដាប់ពស់វត្តសុចេះសម័យលោកមុខម៉េចវិញណោះមនីកប៉ាឡោជួនកកដាណោះគាត់លេង7បោះបទុំបតីមុខអត់ម៉េចមិនដែរឃើញមុខចេះតាមមើលអត់លើអត់បាច់ប្របាក់ទេគេវាយបោះចេញផ្លេចឃើញមុខឃើញតែមាត់ឃើញតែចំអុះទៀតមិនចឹងហ្នឹងញោមឥឡូវដល់គេឃើញយូរយូរគេលេងទៅវត្តអស់ហើយឃើញដាក់ដល់អស់ស្អីបោះអញ្ចឹងនេះបើសិនជាញោមគិតហើយគិតហើយនាំឲ្យញោមប្របាក់ថែមដកឃ្លៀនតិចឮហ៎ញោមដកឃ្លៀនតិចមានបងស្រីម្នាក់ពីម្សិលមិញឆាតមកសួរឲ្យអាត្មាជួយថាដល់កំណត់ដែរទៅមុខលែងរួចហើយចាំបញ្ចប់ជីវិតហ្មងគាត់ថាចឹងទៅលែងរួចហើយស្ដាប់លេខគុណផងអីផងនៅតែទៅមិនរួចទេឥឡូវដល់កំណត់ដែរទី1គ្រួសារទី2សេដ្ឋកិច្ចដល់កំណត់ដែរគាត់ថាចាំតែងាប់ឥឡូវមានតែមានតែដឹកគុណជួយឲ្យយោបល់យ៉ាងម៉េចគួរធ្វើយ៉ាងម៉េចបាទអាត្មានិយាយរឿងប្រហើនដែរតែសួរអញ្ចឹងនិយាយរឿងប្រហើននិយាយរឿងប្រហើនដែរតែសួរអញ្ចឹងនិយាយរឿងប្រហើនសួរថាបើញោមសុបាយចិត្តនឹងស្លាប់ស្លាប់ទៅតើសុបាយចិត្តនឹងស្លាប់ស្លាប់អ្ហ៎កូន2នាក់ហ្នឹងទុកកូនហ្នឹងទៅស្លាប់អើទៅរួចទៅរឿងខ្លះយើងអ្នកចង់ឯងញោមយើងទៅឲ្យគេស្រាយស្រាយមិនរួចទេហើយវាអត់ដើមមានរឿងណាអត់មានហេតុទេវាមានហេតុណាវាមានរឿងប៉ិនពេលខ្លះយើងវាចេះចូលទៅជ្រុងទៅជ្រុងទៅជ្រុងទៅរកកន្លែងស្រាយអត់ចាញ់ណាញោមហើយដូចចូលឡាងភ្នំមកឃើញរូងភ្នំប៉ណ្ណឹងជាចូលជ្រៅទៅជ្រៅទៅជ្រៅទៅដល់កដាលអូផ្លូវចេញមកវិញវែងបណ្ដោយខ្ញុំធ្លាប់ពីក្មេងធ្លាប់ដើរព្រៃវែងហ៎អត់ទេអណ្ដែលមានព្រៃដើរស្រុកអាត្មាមានព្រៃគេហៅព្រៃលើនៅខាងកើតវត្តត្រពាំងខ្នាមានព្រៃច្រើនណាស់ម៉ាហ្នឹងអ្នករែកអុសអ្នករើសអុសក្នុងព្រៃហ្នឹងឯងអាឡៃតែចូលជីកត្រពាំងជីកត្រពាំងបោយវัวជីកតពាំងវាច្រើនពេកល្អពេកចេះរូលទៅដល់គុំអាស័យធំធំយើងរកផ្លូវឃើញទេយើងមករើអាស្នាមជើងយើងដើរថ្មីថ្មីហ៎ឃើញទេយកធម្មតាពេលព្រឹកវាមានទឹកសើមតែយើងដើរប្រកាសវាខ្ទាតដល់ទឹកសើមហ្នឹងខុសពីប្រកបក្តីអញ្ចឹងដើរតាមនឹងវិញដើរតាមនឹងវិញរកផ្លូវឃើញចេញវិញយ៉ាងណាមិញចំណងដែលយើងចង់ខ្លួនឯងសម្រាប់មុខម៉េចក៏ដោយបត់ស្ទះក៏ដោយចង់មានណាគេស្ដាយរួចក្រៅពីយើងទេណាចောင်းយើងដឹងចောင်းខ្លួនយើងតាមែនទេញោមឥឡូវដូចផ្ទះញោមនេះផ្ទះឥឡូវសើផ្ទះថ្មអីជាងគេអ្នកធ្វើគេកប់ទៅយោកន្លែងណាគេដឹងទាំងអស់ជាងឥឡូវប្រហែលជាបៃទៅយោឯណាហើយទៅយោទឹកឥឡូវដូចលិចសើមពេញហ្នឹងអស់ហើយបើឲ្យជាងផ្សេងដែលមិនមែនជាងកប់ទៅយោហ្នឹងមកជីកអស់ប្រហែលអស់មកជាផ្ទះ
គាស់កូរ៉ូជីកគាស់តាមមរតយោតម្រង់តាមមរតយោនឹងឃើញអស់ខូចអិតខូចអីអស់មកជំនាញផ្ទះតែដល់លហើយជាងដែលគេកប់តយោនឹងមកគេកាន់តែមើលក្បាលយោគេកប់ម្ដុំនេះគេតាមតាមដឹងកន្លែងធ្លាយបាត់ហ្នឹងឯណាអញ្ចឹងតាមបុរីតាមអីហ្នឹងឃើញទេយកជាងផ្សេងមកវាខុសអាលិចបន្ទប់ទឹកអាលិចបន្ទប់លិចអីដល់តែជាងគេធ្វើគេមកធ្វើតាមផ្លែលេងលេងទៅគេដឹងកន្លែងគេអ្នកកប់តយោគេអ្នកតតយោគេដឹងយ៉ាងណាមិញញោមប្របាក់ចិត្តបើញោមអ្នកចង់ខ្លួនឯងញោមប្រកបជាដឹងថាត្រូវធ្វើម៉េចតែគ្រាន់តែថាវាតឹងទៅតឹងទៅតឹងទៅវាធ្ងន់ទៅធ្ងន់ទៅណាចឹងអាត្មាប្រាប់ញោមថាបើប្របាក់ណាវាធ្ងន់ទៅញោមថយមិនតិចសិនមកថយហ្នឹងញោមស្គាល់ពាក្យថយហ្នឹងមកក្រោយសិនមកហើយដកទាំងហើមវែងវែងសិនមកទុកហ្នឹងសិនទៅបើធ្ងន់ពេកទុកហ្នឹងសិនទៅណាញោមណាហើយបើនៅតែឈ្មោះទៅឈ្មោះទៅរត់តែកន្លែងចងកងងប់ហើយងប់ណ៎ណាអ្នកមើលកូនញោមខំបកើតវាមកគិតអីគិតទៅងប់គិតអីគិតទៅងប់អើងប់ទៅធូចាស់គ្នាទៅតូចតូចទេបានណាមើលវាម៉េចព្រមផ្ញើប្រាសាទនេះខ្មៅទៀតអញ្ចឹងចាំតែយកស្មោបាក់វិញញោមមកចាឯងយកប្តីឯងប្រពន្ធឯងតើមានកូនគិតរូតនាំគ្នាងប់ងាលយកផ្ញើលោកទីទៀតលោកងប់ដែរហើយទៅច្រើនពេកវាធ្ងន់ដែរវាងប់ពេកខ្លះគ្មានរឿងណាដែលដោះស្រាយមិនរួចព្រោះឲ្យយើងអ្នកចង់ជឹងយើងព្យាយាមសិនថយមិនតិចសិនហើយធ្វើមិនមកកលាក់ម្ដងមកកលាក់ម្ដងណាញោមណាដៃតែពីរទេមិនអាចធ្វើរឿង100មកក្នុងពេលតែមួយថ្ងៃបានទេមិនអញ្ចឹងឯងញោមវាត្រូវការពេលវេលាដែរណាត្រូវការពេលវេលាដែរឥឡូវយើងបាច់និយាយអីទេតិចយើងពីរបាទអាត្មានិយាយផងញោមនោះនិយាយផងញោមប្រកាសជាមិនដឹងថានិយាយពីអីទេអញ្ចឹងសំបីតែប៉ុណ្្នឹងញោមចែកអត់ឃើញនិយាយចង់ឲ្យតិចមួយស្ដាប់លោកកកដាតិចមួយទៀតស្ដាប់គេនិយាយដើមណាគេនោះមកញោមធ្វើរឿងពីរហ្នឹងក្នុងពេលតែមួយញោមធ្វើអត់បានទេណាអាត្មាធ្លាប់សារឯងអត់បានទេព្រោះអត់ចាំដឹងគេនិយាយរឿងអីផងតែមិនសោះឡៃផ្ដោតលើគេនិយាយដើមនេះភ្លេចលោកទេនឹងនិយាយពីស្អីបាទអាឡៃស្ដាប់លោកទេដឹងគេនិយាយដើមឯងថាម៉េចមិនណាឃើញទេញោមអញ្ចឹងគេមិនអាចធ្វើការងារម្ដងក្នុងពេលតែមួយអានេះផងអានោះផងអានោះផងអានោះផងអត់អត់រູ້តែហើយការងារនោះឈួតមកឈួតលេលើលេលើមកបើច្រើនមុខពេកណាញោមណាអញ្ចឹងរឿងខ្លះមួយជំហានម្ដងមួយជំហានម្ដងដោះម្ដងមួយដោះម្ដងមួយរឿងណាគួរដោះសិនទៅរឿងណាដែលដោះមិនទាន់ចេះຕົកចោលនឹងសិនទៅហើយកុំហោអាកន្លែងងប់ជារឿងល្អបំផុតឯងងប់ធូរហើយកូនអ្នករស់ណាគេតែម៉េចជាពាក់លុយគេជុំទឹះដល់ងប់បាត់តែយើងនេះខំឲ្យលុយស៊ីការគេម៉េចទៅស៊ីអាចុងការនោះចៃនេះ5000ចៃនោះ10000ចៃនេះ2000ចៃនោះ3000អាឯងនេះមានលុយអត់ព្រមចាយឲ្យគេខ្ចី7000 8000នោះដល់10000នេះខំសំបានឲ្យការគេណាការឲ្យមួយដងប៉ុណ្ណេះឲ្យបដងយើងចេះខំអខំឲ្យគេខ្ចីមានអាណាដឹងចៃចៃងាប់បាត់អាណាទៅទីអាណាទៀតកូនតូចតូចឯនោះងាប់បាត់មិនចឹងឯងញោមវិភាគមើលអញ្ចឹងទៅរួចខ្លួនតែឯងមកគន់តែយើងលុយខំរត់ដែរឯងមកខ្ចីគ្នាមកដាក់ចងការមួយគ្នាណាគ្នានេះវេទនីអត់ហ៊ានទិញអីហូបផងឲ្យឯងខ្ចីតែឈឺមិនហ៊ានទៅពេទ្យផងសុខចិត្តក៏ខ្យល់មែនទេយំសុខចិត្តក៏ខ្យល់បែងសំលុយទៅឲ្យឯងខ្ចីកាស៊ីចុងតិចតិចហ្នឹង
មានណាក៏ស៊ីស៊ីណាដឹងថាខ្មាខ្ចីតឯងមួយខ្ចីជុំទឹះចឹងបានវាងប់អានឹងពេលខ្លះវិញចឹងវាជ្រៅទៅជ្រៅទៅគ្មានឯងល្អងប់ខ្លះវិញចឹងវាជ្រៅទៅជ្រៅទៅគ្មានឯងល្អងប់ចឹងព្យាយាមដោះវាឲ្យស្រួលម្ដងមួយម្ដងមួយណាញោមណាណាញោមណានាងបដាចាដែលសារវាធ្ងន់ទៅធ្ងន់ទៅបានវាឈួតហ្នឹងណាបានទៅជារឿងគាត់ឈួតណាញោមណាមកមើលកូនងាប់ត្បូងក៏ប្តីឯងអានឹកឃើញថាប្តីវាសាច់ដល់តៃងាប់ក៏ងាប់ឧទាហរណ៍ណាញោមណាសុំទោសនេះបាញ់និយាយតាមគេនិយាយធូធូហ្នឹងណាប្តីងាប់ប្តីក៏ហ្នឹងមិនពោះចឹកក៏ហ្នឹងនោះហ្នឹងហើយពេលភ្លៀងងាប់ហ្នឹងហើយអញ្ចឹងដល់ប្តីងាប់គាត់ថាបែបមិនសូវអីបើប្តីងាប់យូរទៅបើគង់យកប្តីទៀតប្តីដែរស្អីមែនទេញោមប្រពន្ធស្លាប់ក៏មិនសូវអីបើជាទូទៅបើប្តីស្លាប់ប្រពន្ធយំខ្លាំងបើប្រពន្ធស្លាប់ប្តីដូចមិនសូវយំហ្នឹងយំដែរយំទៅដូចបើអត់សូវឃើញឃើញដែរបើឃើញតិចតិចនៅស្រុកខ្មែរស្រុកញោមឃើញញឹកដែរហ៎ដូចតែគ្នាដែរគាត់មិនសូវយំតែខ្លះសួរដល់ម៉េចបានមិនដូចសំណោះសោះមនុស្សប្រុសគេរឹងមាំហ៎មែនណាគេទៅទុនជ្រីគាត់ណាប្រពន្ធស្លាប់ប៉ុណ្ណឹងគាត់ទុនជ្រីយំបោកមើលមនុស្សស្រីថាត្រូវលើកប្រុសរឹងមកបន100ថ្ងៃបន100ថ្ងៃមិនទាន់បានមួយថ្មីចេះអានឹងពេលខ្លះបដាចាប្តីស្លាប់នៅរឿងល្មមដោយសារការស្រឡាញ់មែនទេញោមអញ្ចឹងនៅអត់តាន់ធ្ងន់នេះកូនមួយស្លាប់ទៀតអាកូនមួយដែលទៅតាមទឹកស្លាប់ហ្នឹងរៀងយ៉ាប់ជាងមុនបន្តិចហើយធ្ងន់ណាស់ព្រោះអាហ្នឹងជាឈាមរបស់គាត់ណាញោមតោះបេះដូងបេះថ្លើមបេះប្រមាត់ទៅផ្ដល់លើកូនអស់ហើយដល់អាកូនមកលើកោកត្រូវខ្លែងយកមួយទៀតអស់ធ្ងន់ណាស់ញ៉ែដល់មុនថែមលើថែមថែមលើថែមប៉ុន្តែអត់តាន់ឈួតទេណានៅឯណានៅឯនៅឆ្លងបឹងនឹងហើយទៅផ្ទះបាទចាប់ទៅដល់ផ្ទះមើលផ្ទះដួលអស់លិញផ្ទះក៏ដួលអីក៏ដួលអស់លិញលងរៀបស្មើហើយក៏អ្នកសពអ្នកភូមិវាសួរតានាងបារនណាតាមរលោកសេដ្ឋីផ្ទះនេះតែអត់ទេនាងអើយពីយប់មិញនោះភ្លៀងខ្លាំងខ្យល់ខ្លាំងត្រូវផ្ទះរលំឥឡូវស្លាប់បាត់ហើយម៉ែក៏ស្លាប់ឪក៏ស្លាប់បងក៏ស្លាប់ហ៎ញោមអាហ្នឹងធ្ងន់លើធ្ងន់ណាស់ហ្នឹងចាប់ដើមអស់អាលីងអស់លីងអញ្ចឹងបានថាពេលខ្លះប្តីប្រពន្ធប្រាត់គ្នានៅសល់ម៉ែសល់ឪក្រែងមកយំអោបម៉ែណាញោមណាមិនចឹងណាញោមម៉ែអើយកូនខុសហើយម៉ែម៉ែអើយជួយសម្រាលទុកកូនពេលខ្លះមករកម៉ែចាក់ដល់មករកម៉ែអស់ម៉ែទៀតទៅរកបងចាក់ដល់បងងាប់បាត់ទៀតអរលេនាងបដាចាអញ្ចឹងទៅបានឈួតដបងយំដល់រួចពីយំសាអើចវិញដល់សើចអស់ចិត្តយំទៀតអាហ្នឹងដល់សើចដងយំដងសើចអាហ្នឹងឈួតតែមែនទេញោមឈួតបាទកុំតែបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ពន្យល់ទៅបានមានស្មារតីក្រោយមកបានបួសសម្រេចជាព្រះអរហន្តីណាចូលទៅពៀនបាត់ហើយបានរៀងកំសត់ជាងគេតែចាំមើលថ្ងៃណាទំនេរអង្គទេឲ្យស្ដាប់នេះសរុបមកវិញស្មើតែនិយាយពីចាស់ឡើង
គឺចាស់ឡើងដោយបុណ្យកុសលតែខ្ញុំណាឡើងអំពើល្អគ្រប់យ៉ាងមែនចាស់ឡើងព្រលឡើងចាស់ឡើងព្រលឡើងចាំមើលដល់ខែកឋិនយ៉ាងបៃឮអញ្ចឹងចាស់ឡើងព្រលឡើងចាស់ឡើងព្រលឡើងថាថាអាចារ្យវត្តហ្មងទៅយ៉ាងលេងក្នុងវត្តបើនេះនិយាយអាចារ្យគេនោះហ៎មែននិយាយអាចារ្យនេះអើណាចឹងនេះហៅតែចាស់ឡើងចាស់ទី4ចាស់ដោយគុណធម៌ឃើញទេញោមចាស់ដោយគុណធម៌ចឹងអាគិតថាញោមចាស់ដោយគុណធម៌ទាំងអស់គ្នាណាញោមណាហ្នឹងហើយចាស់ដោយមានទានមានសិលមានភាវនាចាស់ដោយស្រឡាញ់អំពើល្អចាស់ទៅដោយរក្សាសិលបានយូរចាស់ទៅដោយធ្វើបុណ្យបានច្រើនហើយម្ចាស់មួយទៀតចាស់បកែធម៌ហ្មងចេះចាស់ចាំធម៌ច្រើនណាញោមណាហ្នឹងហើយកុំចាស់ទៅចាំអាចេច្រើនចាស់ចាំធម៌ច្រើនហ្នឹងកាន់តែល្អគេហៅថាចាស់ដោយគុណធម៌ឮហើយញោមបាទអញ្ចឹងសរុបមកវិញចាស់មានប្រមាណមាន4ចាស់ទុំចាស់ចុះចាស់ឡើងចាស់ដោយគុណធម៌ចេះចាស់ដោយផ្លែឈើមិញមានប្រមាណ4ចាស់ថ្នោតចាស់ស្វាយចាស់នោមចាស់ក្រូចឆ្មាអញ្ចឹងមកក្រែហ្នឹងចាំតែចាស់ប៉ុណ្ណឹងទៅព្រោះសិតតែចាស់អន្តិធោចាស់ស្ដាប់ណាញោមណាសូមអនុមោទនាចាប់ឲ្យទេវិចាស់បាទបានបានចោះញោមណាការសំដែងពធទេសនាប្រមាណប៉ុណ្ណេះលឹះលោះខ្វះខាតយ៉ាងណាសូមពុទ្ធបរិស័ទមេត្តាខន្តីអភ័យទោស